បាទនេះយើងមកដល់ប្រាង្គសម្ងាត់ដែលមានចម្លាក់មហេសីរបស់ព្រះបាទជ័យវរ្ម័នទី7ហើយមហេសីដែលនៅពីមុខកាមេរ៉ាចំនេះគឺជាព្រះនាងបាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំពុកម៉ែបងប្អូនមកលេងប្រាសាទព្រះខ័នបាទនៅប្រាសាទព្រះខ័ននេះខ្ញុំធ្លាប់បានមកថតវីដេអូម្ដងហើយនិយាយអំពីប្រវត្តិប្រាសាទអានឹងប្លង់ថតស្អាតស្អាតនៅប្រាសាទព្រះខ័នបាទថ្ងៃនេះខ្ញុំមកសិក្សាស្វែងយល់បន្ថែមអំពីចម្លាក់មហេសីព្រះបាទជ័យវរ្ម័នទី7នៅប្រាសាទព្រះខ័នបន្តទៀតបាទដោយខ្ញុំសង្ស័យថាចម្លាក់មហេសីព្រះបាទជ័យវរ្ម័នទី7អាចនឹងមាន3អង្គបាទនេះគ្រាន់តែជាការគិតការសង្ស័យរបស់ខ្ញុំទេហើយមែនឬក៏មិនមែនខ្ញុំមិនទាន់ហ៊ានសន្និដ្ឋានទេប៉ុន្តែសូមឲ្យពុកម៉ែបងប្អូនហ្នឹងទៅពិនិត្យមើលចម្លាក់ក្នុងប្រាង្គសម្ងាត់ហ្នឹងជាមួយខ្ញុំបាទនេះជាទិដ្ឋភាពផ្លូវចូលតាមខ្លងទ្វារខាងជើងបានឥឡូវដល់ប្រាង្គកណ្ដាលហើយហើយនៅប្រាង្គកណ្ដាលនេះមានតម្កល់ចេតិយមួយហើយត្រង់នេះជាប្លង់ថតមួយដែលយើងឃើញកំពូលចេតិយហ្នឹងដូចជាទៀនហើយប្រហោងដែលនៅជញ្ជាំងខាងត្បូងហ្នឹងដូចជាពន្លឺភ្លើងទៀនបាទត្រង់នេះជាប្លង់ថតស្អាតមួយបាទហើយប្លង់ថតស្អាតនេះខ្ញុំធ្លាប់បានប្រាប់នៅក្នុងវីដេអូមុនហើយពុកម៉ែបងប្អូនអាចទៅមើលវីដេអូមុននឹងដឹងពីប្លង់ថតស្អាតស្អាតនៅប្រាសាទបខាននេះបាទឥឡូវយើងជិតដល់ប្រាង្គសម្ងាត់ដែលមានឆ្លាក់មហេសីព្រះបាទជ័យវរ្ម័នទី7ហើយបាទប្រាង្គសម្ងាត់ហ្នឹងអ្នកដែលអត់ធ្លាប់មកឬក៏អ្នកដែលអត់មានអ្នកជូនផ្លូវអាចនឹងរំលងហោះបាទអញ្ចឹងពុកម៉ែបងប្អូនដែលអត់ទាន់ស្គាល់ពេលមកដល់ប្រាសាទព្រះខ័នពុកម៉ែបងប្អូនអាចសួរឆ្មាំនិយាមប្រាសាទអានឹងទៅពួកគាត់នឹងជួយបង្ហាញពុកម៉ែបងប្អូនមកប្រាំងសម្ងាត់នេះហើយបាទនៅប្រាំងសម្ងាត់ហ្នឹងគឺទ្វារតូចតូចទៀបទៀបអញ្ចឹងពុកម៉ែបងប្អូនដើរអោនអោនបើមិនអញ្ចឹងទេអាចនឹងទឹកកិច្ចជាមួយនឹងទ្វារចូលប្រាំងហ្នឹងបាទនេះយើងមកដល់ប្រាង្គសម្ងាត់ដែលមានចម្លាក់មហេសីរបស់ព្រះបាទជ័យវរ្ម័នទី7ហើយមហេសីដែលនៅពីមុខកាមេរ៉ាចំនេះគឺជាព្រះនាងឥន្ទ្រិយទេវីបាទព្រះនាងជាមហេសីដែលល្បីល្បាញជាងគេរបស់ព្រះបាទជ័យវរ្ម័នទី7
ហើយបើសិនជាយើងមកខាងស្ដាំដៃយើងនៅខាងស្ដាំដៃយើងនឹងហើយនៅខាងឆ្វេងដៃរបស់ព្រះនាងអន្ទ្រទេវីយើងឃើញមានកូនទ្វារចូលមួយបាទនៅខាងនេះគឺជាចម្លាក់របស់ព្រះនាងជេរីទេវីបាទអញ្ចឹងព្រះនាងអន្ទ្រទេវីនៅកណ្ដាលហើយព្រះនាងជេរីទេវីនៅខាងឆ្វេងព្រះហស្តរបស់ព្រះនាងអន្ទ្រទេវីហើយយើងទៅពិនិត្យមើលនៅខាងស្ដាំខាងឆ្វេងយើងហើយខាងស្ដាំព្រះហស្តរបស់ព្រះនាងអន្ទ្រទេវីម្ដងបាទនៅខាងនេះក៏មានទ្វារចូលដូចទ្វារចូលនៅខាងព្រះនាងជេរីទេវីដែរប៉ុន្តែដោយសារជញ្ជាំងខាងនេះបាក់រលំដែលយើងមើលមិនឃើញរូបចម្លាក់ទេបាទសម្រាប់ខ្ញុំខ្ញុំសង្ស័យថានៅខាងស្ដាំដៃរបស់ព្រះនាងអន្ទ្រទេវីនេះក៏មានចម្លាក់មួយទៀតដែរប៉ុន្តែដោយសារជញ្ជាំងបាក់រលំទៅហើយយើងមើលអត់ដឹងហើយសង្ឃឹមថាថ្ងៃណាមួយអញ្ញាធិអប្សរាគាត់នឹងជួសជុលនៅពេលនោះយើងនឹងអាចដឹងព័ត៌មានបន្ថែមអំពីចម្លាក់មហេសីរបស់ព្រះបាទជ័យវរ្ម័នទី7នៅក្នុងប្រាង្គសម្ងាត់នៃប្រាសាទព្រះខ័នបាទតើក្រោយពីការបង្ហាញរបស់ខ្ញុំឪពុកម្ដាយបងប្អូនយល់យ៉ាងណាដែរសូមជួយបញ្ចេញមតិនៅក្នុងខមមិនម្នាក់មួយផងបាទហើយសូមអរគុណពុកម្ដាយបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរហូតដល់ចប់បាទសូមអរគុណ